បាទសួស្តីមកបងប្អូនបាទសួស្តីមកថ្ងៃនេះថ្ងៃច័ន្ទទី2ខែកញ្ញាបាទថ្ងៃនេះខ្ញុំមកចូលរួមកម្មវិធី One Alien Startup World ផុសម៉ាឡេស៊ីគាត់អ្នកធ្វើតែអញ្ចឹងចង់ចង់និយាយចេះចង់និយាយតាក់ទងនឹងការធ្វើ Startup ហ្មងបងប្អូន Startup គឺជាយើងអាចនិយាយថាគឺជាមុខជំនួញអាជីវកម្មដែលបង្កើតថ្មីបើសិនជាយើងនិយាយឲ្យត្រូវមែនតែនហ្មងបាទថាគឺជាប្រភេទអាជីវកម្មដែលវាលក្ខណៈជានវានុវត្តន៍ណានវានុវត្តន៍ហ្នឹងបាទថាគឺយើងធ្វើមិនឲ្យវាប្លែកពីគេអីអាហ្នឹងគេហៅថា innovation ភាសាអង់គ្លេសតែចាំសួរថាចេះ start up ហ្នឹងបើសិនជាយើងធ្វើទៅយើងចូលគួតទៅយើងត្រូវដាក់ឯកសារខ្លះដើម្បីចូលគួតណាជាទូទៅបងប្អូនតែដឹងថាទី1យើងត្រូវធ្វើហៅថា business profile របស់យើងបើថាបើសិនក្រុមហ៊ុនយើងឈ្មោះកអញ្ចឹងយើងដាក់ជាលក្ខណៈថាបើសិនជាក្រុមហ៊ុនកអរបស់យើងហ្នឹងឬក៏ start up របស់យើងហ្នឹងធ្វើផ្នែកដូចជាហៅថាផលិតតុក្កតាមនុស្សយន្តអីចឹងណាតែអញ្ចឹងបងប្អូនត្រូវសរសេរ business profile របៀបមិនតែបើសិនយើងនិយាយទៅលើ business profile ថាឲ្យបងប្អូនភាគច្រើនថាឲ្យបងប្អូនដឹងតាក់ទងនឹង business profile ណាតែអញ្ចឹងអាហ្នឹងខ្ញុំសូម skip តិចចុះកន្លែងហ្នឹងហើយមួយទៀតគឺតាក់ទងនឹង vision ឲ្យយើងផ្សេងផ្សេងហ្នឹងហើយមួយទៀតគឺមានក្រុមការងារជាដើមឬមិនចឹងទេ start up ខ្លះគេបង្កើតតែម្នាក់ឯងទេបាទដូចខ្ញុំឯហ្នឹង start up ខ្ញុំម្នាក់ឯងសិនបាទខ្ញុំដោយសារខ្ញុំត្រូវការ testing ឲ្យផងឲ្យផងខ្ញុំត្រូវចាប់ផ្ដើមពីម្នាក់ឯងសិនហើយបើសិនតម្រូវការមានច្រើនហ្នឹងអាហ្នឹងចាំបាត់បានខ្ញុំចាប់ផ្ដើមបង្កើតរោគគ្នាអញ្ចឹងណាបើមិនចឹងទេយើងលក្ខណៈថាដំណាក់កាលមួយដែលយើងសាកល្បងចង់ដឹងថាវាអាចដើរទៅមុខឲ្យអត់ណាបើសិនវាដើរទៅមុខអញ្ចឹងយើងអាចរោគគ្នាថែមទៀតអញ្ចឹងទៅតែបើសិនជានៅដំណាក់កាលមួយនៅវា progressing នេះទេយើងធ្វើម្នាក់ឯងដូចខ្ញុំឯងធ្វើម្នាក់ឯងសិនអញ្ចឹងទៅយើងសាកល្បងម្នាក់ឯងអញ្ចឹងសិនទៅណាបើសិនយើងដើរល្អយើងចាប់តាមតំណាទៀតទៅហើយមួយទៀតករណីមួយទៀតបងប្អូនដែលធ្វើហៅថាប្រកួតប្រជែងតាក់ទងនឹង startup ហ្នឹងបងប្អូនត្រូវទី2គេទាមទារតាក់ទងទៅ logo ក្រុមហ៊ុនឬ startup របស់យើងឯហ្នឹងបាទតាក់ទង logo startup យើងឯចឹងទៅមួយទៀតហ្នឹងគឺយើងចាក់ upload ឯកសារដែលពាក់ព័ន្ធឯផ្សេងផ្សេងគេឲ្យយើងសរសេរពីហៅថាអីគេហៅថាពីអាជីវកម្មរបស់យើងដែលស្ថាប័នដែលគេរៀបចំនឹងគេទាមទារយើងត្រូវធ្វើបំពេញឲ្យគេដោយកម្មវិធីនេះខ្ញុំបានគេទាមទារឯកសារច្រើនណាស់បាទហើយជាពិសេសទៅទៀតនោះគឺតាក់ទងនឹងហៅថា financial statement បងប្អូនមួយចំនួនប្រហែលជាបើសិនជាអត់ផ្នែក accounting ប្រហែលជាអត់ដឹងថា financial statement គឺជាអីទេបាទ financial statement គឺជាគេហៅថាឬក៏គេហៅថា account book របស់យើងហ្នឹងបើថាលក្ខណៈជា account ធនាគាររបស់យើងលុយចេញចូលឯផ្សេងផ្សេងហ្នឹងយើងទិញអីវ៉ាន់គេទិញអីវ៉ាន់យើងអីចឹងទៅអាហ្នឹងវានៅក្នុង financial statement ឬក៏ហៅថាថវិកាដែលយើងបានចំណាយទៅលើផ្សេងផ្សេងតាក់ទងដូចជាយើងមានក្រុមហ៊ុនយើងត្រូវចំណាយទិញអីផ្សេងផ្សេងអញ្ចឹងទៅអាហ្នឹងវានៅក្នុង financial statement ដែរបាទនៅក្នុងនេះកម្មវិធីនេះរឿងសំខាន់គឺយើងត្រូវ upload តាក់ទងនឹង financial statement យើងហ្នឹងបាទបើសិនជាយើងហៅថាបើតាមខ្ញុំដឹងបើសិនជាយើងអត់ទៅហៅថាអត់អាប់ឡូតទៅអ្វីដែលគេទាមទារទេសង្ឃឹមជាប់តិចណាបាទ
តើអញ្ចឹងបងប្អូនដែលធ្វើតាក់ទងនឹង start up នេះបើសិនចង់ប្រកួតប្រជែងនេះលក្ខណៈ ASEAN នេះឬកម្មវិធីនេះជាដើមនេះបាទយើងត្រូវធ្វើ upload financial statement ឲ្យបានច្រើនតាមដែលអាចធ្វើទៅបានបាទដើម្បី support ទៅលើហៅថាវាការប្រកួតប្រជែងរបស់យើងហ្នឹងបាទអញ្ចឹងខ្ញុំសូមនិយាយប៉ុណ្្នឹងសិនតើតើនឹងនេះការប្រកួតប្រជែងសម្រាប់ Rewards Asian Startup Award ពីនេះបាទអញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍មីធ្វើការតើតើនឹង consultant អីបងប្អូនអាចសួរខ្ញុំបានតើតើរឿងតើតើនឹង Startup អីផ្សេងៗហ្នឹងបាទបាទខ្ញុំច្រើនបាទរីករាយអាហារថ្ងៃត្រង់